ចូលដល់សាច់រឿងផ្លូវការក្នុងការប្រដាល់នៅលើសង្វៀនជួបគ្នាជាលើកដំបូងនៅពេលដែលអ្នកទាំងពីរបានប្រឡូកនៅក្នុងសង្វៀនអស់ជាច្រើនផ្ដួលអ្នកប្រដាល់បរទេសជាច្រើនបាទរួមទាំងអេលីនសាន់ដែលមានជ័យជំនះនៅក្នុងការប្រកួតក្រៅប្រទេសផងនោះមានបងប្អូនខ្លះគិតថាអើបកគោលក្រហមគាត់ប្រាយយុទ្ធសាស្ត្រថយបកគោលខៀវគាត់មួមបកគោលក្រហមគាត់មួមប៉ុនយ៉ាងណាក៏ដោយគឺស្ថានភាពជាក់ស្ដែងទៅលើការប្រកួតមើលចុះកពុះកពោប៉ុនគ្នាបាទចាប់តតទៅតតមកបងគោលក្រហមអេលីតអើសរីវ៉ាន់ថងបកគោលខៀវអេលីតសាន់ពីអតីតកន្លងមកនេះកូជលរៀបចំគូឯកគូឯកគឺសិតតែខ្មែរប៉ះខ្មែរបាទកាលពីសប្តាហ៍មុនរឿងសព្វ័នយកលុយ4000ក្រោយពេលសន្តោសឡុងសភីយកលុយ4000ក្រោយពេលជ្នះរឿងសព្វ័នឥឡូវនេះដាក់លុយ1000បាទរវាងអ្នកទាំងពីរអេលីសានិងវ៉ាត់ដងអូយទាត់ឆ្វេងទៅសូតាផ្លាច់ពីឈុតសរីវ៉ាន់ថងម៉ាត់ស្ដាំមួយទៀតអេលីសានដកខ្លួនថយហើយក៏បាំងឃុំដែរនៅត្រឹងបន្តិចនៅត្រឹងបន្តិចចិត្តពាក់កណ្ដាលផ្លូវនៅក្នុងទឹកទី1តារាឆ្វេងទាត់ឆ្វេងកាត់មកវិញគៀងគៀងគ្នាម្ដងកណ្ដាលម៉ាត់ស្ដាំទាត់ក្រោមថែមពីឈុតស្រីវ៉ាន់ថងពាក់កណ្ដាលផ្លូវគុតក្នុងទឹកទី1ខណៈដែលអេលីតសាន់នៅបិទគុំសម្លឹងមើលគោលដៅយក1-1ទៅតាមចង្វាក់នៃការគោះភ្លេងនឹងភ្លំសាឡៃយកច្រាំទាត់ឆ្វេងបាត់ស្ដាំកាត់វិញពីអេលីតសាន់យកចេញបន្តិចផ្ដាច់ចង្វាក់វ៉ាន់ថងដែលប្រុងនឹងវាយទាត់ក្រោមបៃលើបៃកាត់មកវិញគេចផុតរៀងខ្លួនទាត់ឆ្វេងថែមទៀតពីអេលីតសាន់វ៉ាន់ថងក៏គេចផុតទាត់ក្រោមវិញម្ដងបៃកាត់ពីដៃវ៉ាន់ថងគេចមកវាវនេះគឺគេចបាត់ឆ្ងាយបន្តិចនៅប្រេមមទំរៀងខ្លួនវ៉ាន់ថងមើលក្រោមពីក្រោមទុតក្រោមវិញពីវ៉ាន់ថងលេខសាន់វ៉ៃលើម្ដងថែមួយទៀតសងបានមកវិញដែរពីឈុតស្រីវ៉ាន់ថងតម្លឹងមើលបែបញញឹមបន្តិចបាទអេលីតសាន់រៀងមមល្អណាស់កូនសិស្សរបស់លោកគ្រូសនអេលីតបាទឈ្មោះគាត់ពីដើមគឺលេងភិរមឥឡូវនេះទៅជាអេលីតសាន់បាត់ឆ្វេងថែមស្ដាំអេលីតសាន់ដេផ្លាសេកិច្ចផុតដើរចូលជោគយកមកគៀកគៀកមកគៀកគៀកវ៉ាន់ថងក៏នៅត្រឹងលោតចាំលោតចាំឆក់ឆ្វេងម្ដាយអេវិតទុតក្រោមកាត់ទៅវិញខ្ទាតចាញ់រៀងខ្លួនហើយឆ្វេងរបស់វ៉ាន់ថងអេលីតសាន់បាត់ជាប់ហើយក៏បន្តតបផ្ដេសផ្ដាសដែរបាទចប់ទឹកមួយកំណត់គាត់ខាត់កពតទេបាត់ប៉ះអ្នកបាត់តបងសុតអ្នកឯងភ្លុំយើងមកមើលរូបភាពកន្លងទៅនៅពេលដែលដូងនេះមិនប្រើបាទវ៉ាន់ថងគាត់ចាប់ដើមគឺគាត់ចេះខាងក្រៅមុនហ្នឹងបាទគាត់វាយលឺត្រង់នេះបាទចូលមកដៃពេញដែរបាទប៉ុន្តែមិនពេញខ្លាំងពេកអេលីតសាន់ក៏ដៃល្អដែរនិយាយទៅគឺមុំមុំរៀងខ្លួនត្បងបាទអ្នកទាំងពីរអរគុណដល់កូជុលបង្កើតថាមពលនិងភាពវៃឆ្លាតជាមួយវីតាមីន B6 B12 និងតូរីនឥឡូវនេះបន្តដំណើរមកដល់ទឹកទី2ក្នុងការកម្មប្រកួតកម្មវិធីអ្នកតស៊ូគុណខ្មែរកូជុលមានរង្វាន់ឆ្នាំទី3របស់លោកគ្រូម៉ាសេរីបាទបង្គោលក្រហមឈុតត្រីវ៉ាន់ថងបង្គោលខៀវអេលីតសាន់តត់ក្រោមពីវ៉ាន់ថងអេលីតសាន់កែលចូលតិចដោដៃដោមកវិញដូចគ្នាដែរអេលីតសាន់នៅតែដើរចូលចឹងតត់ជើងក្រោមបែកកាត់ទុតកាត់មកវិញដែរពីវ៉ាន់ថងក៏អត់ដោះឆ្ងាយឆ្ងាយមកវិញភ្លាមនេះជាតម្លប់ហើយដែរអតិថិរិយវ៉ាន់ថងមិនសូវនៅគៀកគូប្រកួតទេបាទ1-2ដោះខ្លួនថយ1-2ដោះខ្លួនថយជាអ្វីដែលវ៉ាន់ថងធ្លាប់ធ្លាក់ទៅពេកាត់ចានខាងលើទើបបារ៉ារបស់អេលីសាន់អូយម្ដាយពេញពីវ៉ាន់ថងទៅលើគប់ទៅជាអេលីសាន់អេលីសាន់រក្សាចំហដើរទៅមុខដដែលទុតក្រោមពីវ៉ាន់ថងអេលីសាន់នៅតែដើរចូលទុតលើវិញម្ដងពីអេលីសាន់បើគុំវ៉ាន់ថងចំហនៅដដែលដល់ដល់ពេញពីដៃរបស់អេលីសាន់អញ្ញាកណ្ដាលរួបទៅលើជុតត្រីវ៉ាន់ថងដៃទី1ធ្ងន់មែនទែនតែវ៉ាន់ថងមិនដួលចូលដៃទី2អញ្ញាកណ្ដាលសម្រេចចិត្តថារួបត្រីវ៉ាន់ថងបើមិនដូច្នោះទេបាត់បង់ស្មារតីខ្លាំងណាស់ដៃធ្ងន់មែនទែនអេលីសាន់អេលីវ៉ាន់ថងនៅតែជាយឹមទុតកោបបាត់សងបាត់ថែមស
វត្តធំអើយអើយអើយប្រេប្រេអេលិនសាន់បញ្ចេញកណ្ដាប់ដៃថ្មទៅទៀតហើយគាត់ដាក់ផែនដាក់ស្ដាប់ទៀតរបស់អេលិនសាន់កែងអេលិនសាន់បាត់ថែមវត្តធំថយទៀតអូយដល់ដៃគ្នាទៅវត្តធំបាត់បង់ស្មារតីច្រើនណាស់បាត់បង់ស្មារតីច្រើនណាស់អេលិនសាន់តាមទៅវិញថែមទៀតប្រកដាក់លើកទី1ស្មារតីកំពុងតែប្រមូលបានទៅវិញបាត់ស្នាមរបស់វត្តធំប៉ះគប់អេលិនសាន់អេលិនសាន់ដើរចូលស្ពេនចូលតែចប់ទៅនេះស្ពេនកៃរបស់វត្តធំអេលិនសាន់ថយផុតទុកជើងក្រោមពីវត្តធំអេលិនសាន់ដើរទៅដូចជាមិនចប់អីសោះដូចជាមិនឈឺចាប់អីសោះដើរចូលស្ពេនបាត់ដាក់ចូលណាប់យាយចូលពេញយាយដល់ដៃគ្នាលោកៃគ្នាពេញក៏តែស្មារតីនៅល្អដែរអេលិនសាន់រឹកមែនទេពីដៃរបស់វត្តធំអេលិនសាន់ទុកជើងចាប់ជើងទាត់វិញនៅតែដើរចូលរក្សាអេរយ៉ាបាត់ដដែលអ្នកទាំងពីររក្សាអេរយ៉ាបាត់ដដែលបាត់ឆ្នាំពីវត្តធំអេលិនសាន់ថយផុតសម្លឹងមើលបាពោះវត្តធំសម្លឹងបាពោះមិនជើងទៅអេលិនសាន់ចាប់ថែបដៃទុកមិនជើងសងទៅវិញដែរ20វិនាទីចុងក្រោយវត្តធំថយវត្តធំថយសោយស្ដាប់ថែមស្ដាប់របស់អេលិនសាន់វត្តធំកិច្ចផុតទុតកាត់បាត់ជើងសងបានបដៃថែមទៀតតែក្រោមទុតក្រោមវិញពីវត្តធំកំឡុងមើលម្ដងលើម្ដងពុតស្ដាប់របស់អេលិនសាន់ស្ដាប់ថែមទៀតរបស់អេលិនសាន់ត្បូងចាប់កែងឆ្វេងរបស់វត្តធំក្រោមទឹក2អស់ចាណាស់ទៀតហើយលោកមានសំអល់នាយកចាត់ការទូតទៅភេសជ្ជៈបើកម្លាំងគោជលនៅកម្ពុជាឧបត្ថម្ភអ្នកឈ្នះចំនួន1លានរៀលរីឯអ្នកចាញ់ក៏ទទួលបានដែរគឺ40ម៉ឺនរៀលបាទមើលចុះការដូរដៃដៃរបស់អេលិនសាន់ពិតជាធ្ងន់មែនទែនក៏ប៉ុន្តែនៅគ្រាមួយដែលអេលិនសាន់ចូលខែងវិញរបស់វត្តធំប្រអេលីសានស្មារតីរឹងមាំមែនតើបងបាទរឹងមាំមែនតើនិយាយទៅស៊ីសងលើផ្លាត់ធ្ងន់ប៉ុណ្ណាទេណាអ្នកទាំងពីរសំខាន់គឺដៃល្អដូចគ្នាតែដៃអេលីសានមកទៅដូចចាប់ត្រង់ឈៀងបាទអំបញ្ញមិញនេះបានទទួលដំណឹងមកហើយគឺលោកមានសំអល់នាយកចាត់ការទូតទៅភេសជ្ជៈបើកម្លាំងគោជលនៅប្រទេសកម្ពុជាលោកឧបត្ថម្ភដល់អ្នកទាំងពីរបើអ្នកណាឈ្នះនឹងទទួលបានទឹកប្រាក់ចំនួន1លានរៀលបើអ្នកណាចាញ់ទទួលបាន40ម៉ឺនរៀលឥឡូវគាត់តែគិតត្រួសត្រួសអ្នកទាំងពីរបានរាប់រយដុល្លារហើយបាទមុននឹងការប្រកួតបញ្ចប់ហើយសម្រាប់អ្នកឈ្នះដែលទទួលបាន1000ដុល្លារពេញនោះរួមទាំងពានរបស់រកូលោកគ្រូម៉ាសេរីដែរឥឡូវកបាយការពើជាបន្តសនាទឹក3បន្តបកលក្រោមបាត់ផងទុតមកជើងទៅលើអេលីសាន់ទុតច្រាស់គ្នាអេលីសាន់បបេបបាចង់បាយដៃទៀតបាទតែវត្តធំដេប្លាសេគេបន្តិចទឹកពីបាញ់មិញគឺជាទឹកដែលអេលិនសាន់មានព្រៀបដោយសារតែវៃចុតស្រីបាត់ធំរួមជាក់ឆ្វេងដូរដៃទុកថែមកជើងរបស់វត្តធំអោយថយថយលីពូថៃបាទថយលីពូថៃឯអ្នកដើរចូលនោះក៏ដើរចូលលីពូថៃនៅទីដៃរបស់វត្តធំអេលិនសាន់នៅជាប់ត្រឹកដដែលអត់បញ្ញាពួមមែនទេពួមមែនទេមាត់ដល់ម្ដាយទៀតអេលិនសាន់ថយផុតទុតតាមជើងចាប់ជើងបាត់វិញទុតថែមសងបាត់ម្ដីវិញទៅវិញទៅមកចូលពុះរុះកែងរបស់វត្តធំអេលិនសាន់ទុកចង្វាក់នេះបានស្ដាប់បាត់ម្ដីទៀតបាត់គប់ជាប់មិនទាន់ស្ទុះទេម្ដងទេសម្រាប់អេលិនសាន់ទៅលើវត្តធំបាត់ស្ដាប់សងស្ដាប់ជិះគួងឆ្វេងរបស់វត្តធំត្បូងចាប់ជិះគួងវត្តធំប៉ុន្តែចាក់បន្តទេព្រោះចាប់ណាប់ខាងលើដែរនេះជាការប្រកួតទឹក3នៅដើមពៀនលោកគ្រូបាសរិញអ្នកជ្រះបានប្រពន្ធឡា2ដៃរបស់វត្តធំនេះស្រាលស្រាលបុកកែងមួយទៀតរបស់វត្តធំទៅលើអេលិនសាន់អេលិនសាន់កាត់ទៅត្រូវកាត់ទៅចូលកែងពូមួយទៀតរបស់វត្តធំអេលិនសាន់នៅតែកិច្ចផុតចូលគៀទុតឆ្វេងរបស់វត្តធំចង្វាក់កាត់បដិចង្វាក់ចម្បងរបស់អេលិនសាន់ទុតដល់ទៅវិញអេលិនសាន់ដូរកែងវត្តធំក៏ស្ទុះចាប់ទាត់ពេលវេលាជួបវត្តធំអូយនៅពេលដែលអ្នកទាំងពីរប្រឹងដូរគ្នាម្ដងម្ដងបាទគឺលឿនដូចភ្យុះតែម្ដងទុតស្ដាប់របស់អេលិនសាន់ចាប់បាត់ស្ដាប់ទៅវិញ
สองสนามมาวิ่งได้ต่อทอยใจตามตัวตุ๊ดนำไปเจอระบบวัดทองปักหลักโดนได้มาจากแทงสนามไปได้เย็นเอลิสันมันคุ้มจวบแอบสนามกันนานแล้วตรูมีวัดทองกันเลยเอลิสันเอลิสันอัดเปลี่ยนโตเอริยาบอตเต้คือตังโกนาโจบอกเป็นยังไงโจมาได้ระบบเอลิสันที่ไรกบที่เชื่อแต่ในโชบาร์โชบาร์เราโดนไกเอาผลเรียกรุ่นตัดเวยระบายดิสันกลายเป็นเกิดพัดดาวเวนวัดทองเกียร์เป็นรองวัดทองเกียร์เป็นรองดาวหลอกลวนช็อกการบุกมาได้เกียร์ให้กระโดดถอยสามสปีดที่เจ้ากระโดดตัดสนามระบายวัดทองเอลิสันกลายโจได้แต่โยโย่มีวัดทองตัดสนามไปเจอไปที่เอลิสันจับเจอหลอกตัดกระโดดโอ้ยเอลิสันปุ่มมาเต็งมาได้มันปุ่มตกเลยมันปีเทวันมันนำไปปีวัดทองมันนำเรียกลวดโอ้ยไปเอลิสันบุยบุยจะปากแมนเต้นนะบาดบุยบุยจะปากแมนเต้นแต่กราบดาวเปลจับจากไปกันหายประชาชนยึดที่เมตรัยนี้ตักใบมาเมื่อรูปเพียบเนี่ยบอกมาเจอช่วยนี่โจลบ้านปีจังเจิงระบายเอลิสันตะลึงมุกวันทองอะไรในตอนจับเจิงปานไอ้กบโบจะเป็นปานมาไอ้กึ๊บคล้อยว่าโดนไอ้ปัจจาพลิตปัดเต้นเต้บักอะไรนี่บกปากไก่ตะพื้อปีวันทองแต่ตาสาในเอลิสันนี่เรื่องเหม็นเต้นเรื่องน่ะเรื่องจังยัยท่ากาโนไอ้โจลไปปัจจัยคนโชว์หมอมาแต่หมอมโดนจะเคลียร์ด้วยนะบาดยัยต้องมาไปมาแน่หมอมมาไปมาแน่ตะหมอดักจัดเนี่ยบรรดาคนขมาดักจัดยุบชนคนขมาก็ตื่นเป็นยุบชนบ่อยเยอะบัดประกวดคือเดียวกุบเจียมันธรรมดาเยอะกลับแต่เคยไปบอร์เตอร์เราไปยังไปไปแต่ดาวลอยทงโดยคือเดียวยังเมียนกาคอนโทรจันทร์เหมือนเดิมออกคนมองโอนในกระพงตามนานตัวสนาบังได้บาดปีบัดดังจากกลุ่มเฟซบุ๊กบาดออกคนจะพูกาโจร่วมเลยตึกจัดบอร์บองพอนไอ้เราเปลี่ยนหลบมาสไลบันต้อมาตอนตะโกนนายประกอบกับวันทองประกอบที่เอลิสันมัดนำระบบวันทองไปเลยตรวจกราบระบบวันทองแต่ไกลนี่ตรวจจำตะเลาไอ้บองเอ้ยสมเชียร์ไส้สมเชียร์ไส้ตรวจจำตะเลาไม่รู้สึกพอบันต้อกาประกวดก็ไม่ขาดเปลเอลิสันบัดคมดาโจตุ๊กกราบมีวันทองจังหวะก็มัดกันเลยอ๋อตามตุ๊กเจอกราบจะเบาจับเราจะจะกวนวัดทองกันเออมีวัดทองที่นั่นดวลแต่บนหลับไปดวลแต่ไม่ได้เองบนเตียงมากระดามาต่อการมาคุณเตรียมจะจุดช่วยกระบอกเอลิสันตั้งมัดรับกันเลยไปจังจันจะกวนไปเอลิสันบ่อเชิงจะขันภาษาเป็นลมจังมังมีเอลิสันกำลังเป็นล้อบวนตั้งกันเลยจะไปตุ๊ดมาเจอแทงมาได้ระบอกวัดทองมวยนาทีก็ลองคอนเตอร์บอลกราบเอลิสันวัดทองเตี้ยโจจะจับจะกวบช่วยบอลจะอัพตะบุกจะกวบช่วยช่วยแบบเตี้ยเตี้ยตะลึกโคลนตะลึกเอลิสันโยโย่จับช่วยบาดบนเอลิสันออกบอลทองตรงตัวเลยปัดน้ำจะปังคนยกโจมจะกวบตีจะกวบสอกจะกวบจะมาขัดเตะจะไปจะมาอาญาขนาดจับยืนทำไมมาไปจนพิกเนียไก่มูระบายอะไรกวาดท้องแต่อัตรานะอัตรานะโดนไหนมาวางเงินกันหมดเรียกล้วนจับน้องจับน้องจะกวงกวาดท้องกันจงรับจะกวงเอลิสันไว้กันนับทางลือแต่ให้เติมแม่ใจมีเคลียร์ระบายประตอการประกุดเมื่อเติมไปยังต้นเชียงกระปีวันทองเลยสันมันดูดีมันดูดีมันขังเลยไม่เป็นน้องเอลิสันปัดไก่ปัดอัดรออัดรอเลยกันเดียวปูไก่เป่งไก่ช่วยเป่งโจรมาได้เป่งเป่งมีเอลิสันโอ้รอหน้ามาไว้ปีไหนโจรเป่งเติมมามาได้มาเป่งต้องไปเป่งไก่ไก่ช่วยมาเออวัดทองจึ๊กวงวัดทองมาเปไว้เลื่อนไปสมัยเจสไรตามันจังตัวไหนตาเข่าเนี่ยนะบัดโจมปัดสนามระบบวัดทองไก่สนามระบบวัดทองจะควบช่วยวัดทองไก่รู้ไก่ช่วยปัดสนามปัดสนามระบบวัดทองโอ้ยไปรอนะไปรอเจอแต่ปัดสนามดอกล้วนมีวัดทองปัดขังเลยช่วยปัดสนามตาม
ไว้กับนักสนับเนี่ยระบอวันทองจงตะโกนด้วยวันทองไว้จงแต่เต้นไก่วันทองไก่เทรนไก่พอดบันเทนน้องวินิจจะกรอยมัดดองล้วนไก่ปุ้มไปจราเข้ไก่ปุ้มไปจราเข้โจจับไก่เทรนไปเป็นสัตว์จงปวกเอ็นสัตว์โอ้โหจับอัตราเตี้ยมแมนเตอร์ในบล็อกจับตะโกนหน่อยបាទទស្សនិកជនជាទីមេត្រីឥឡូវមកដល់ទឹកទី5គឺទឹកបដិប្រត់ហើយបបាក់ឋានៈ4ទឹកកឡោមកបដិញទៅដប់ទៅថងគ្នាតែច្រើនតែអេលីនសាន់ធ្លាប់វាយបាត់ថងឲ្យរត់នៅក្នុងទឹក2ឥឡូវទឹក5ទឹកបដិព័ត្រមើលណាខ្លាំងជាងណាអូបដិម៉ាំងបដិទឹកខ្ចាយបាទតែវត្តថងរក្សាចំហឲ្យក៏ក្តោបអោបជាប់អេលីនសាន់អញ្ញាក្រានបំបាយចេញពីគ្នាតាមពុះកែងជួបថែមរបស់វត្តថងចាក់ត្រឡប់មកវិញបើអែបនឹងក្រុងសង្វៀនលោកទេសរិទ្ធជាងមកកណ្ដាលរកកន្លែងទលាទលាទាត់ជើងក្រោមពីវត្តថងបែបន្តិចហើយកំប្រេចាប់តុបតែអេលីនសាន់មិនសម្រុកតតទេពុះកាយពីវត្តថងទៀតហើយជឹកគួរអេលីនសាន់ពីក្រោយបន្តការប្រកួតជិត1នាទីហើយនៅក្នុងទឹកដៃព្រោះនេះកាលពីចុងទឹកគួរនេះបាទជួយថាអេលីនសាន់ត្រូវច្រើនពីវត្តថងបាទហើយនេះតាមតាមបាត់ឡប់បាត់ឡប់បាត់ឡប់បងចៃត្រាប់គោតាប់អោបទៀតអូឱកាសសម្រុករបស់វត្តថងធ្វើឲ្យអេលីតសាន់ទប់ទល់សិនតែមិនចង់បានទាត់ក្រោមពីវត្តថងអាយ៉ាមើលអត់តំណងឯនេះអត់តំណងនេះអេលីតសាន់មិនចង់ស្រុតទៅវិញនេះចគប់វត្តថងចាទូជាប់អេលីតសាន់ទូជាប់វិញទូជាប់វិញវត្តថងនៅតែប្រើយុទ្ធសាស្ត្រសម្រុកដកថយទៅទឹកទុតស្ដាប់ចាប់ជើងបានហើយចែកទៅនឹងខ្សែទៅមានកាច់ទៅវិញឲ្យអេលីនសាន់ហោលពូបម្នាក់ឯងហោលពូបម្នាក់ឯងគឺបន្តការប្រកួតអូស្ទុះចូលទៅត្រូវម្ដាយរបស់អេលីនសាន់ពេញមួយហើយតែនៅតែស្ទុះចូលដែរវាយស្ដាប់តាមឆ្វេងចាំថាថាទុតមកជើងរបស់អេលីនសាន់ចាប់ទុតឆ្វេងវិញរបស់វត្តថងទុតមកជើងរបស់អេលីនសាន់ចាប់ជើងបានរុញឲ្យខ្ទាតអេលីនសាន់ទៅបើកោននឹងខ្សែសង្វៀន1នាទីចុងក្រោយ1នាទីចុងក្រោយបដិស្ដាប់របស់អេលីនសាន់ស្ដាប់វិញរបស់អូយវត្តថងវាយជោគពីដៃទៀតបាត់ស្ដាប់បដិរបស់វត្តថងដោដៃគ្នាជគួងវត្តថងអេលីនសាន់តម្លាក់គប់ជោគបដិរបស់អេលីនសាន់ស្ដាប់បដិទៀតអេលីនសាន់វត្តថងគេផុតសមាសមាចាំអត់មកមកបែកសិនមកបែកសិនមកបាទអត់បំពេញគ្នាទេស្ទុះចូលទុកជើងក្រោមបាល់អេលីនសាន់គួរព្រੂតែម្ដងនេះក្បាច់គេក៏ធ្លាប់ស៊ីធ្នូសឹកលេកបាទបាច់ហ្នឹងឥឡូវនេះតការប្រកួតទៅថ្ងៃទៀតទៅថ្ងៃទៀតវាយឯងក៏ប្រែអេលីនសាន់ប្រាក់ចាញ់ហត់ហើយអេលីនសាន់ហត់ជាងបាត់ថងមិនដឹងដេញទាត់អេលីនសាន់ហត់ជាងបាត់ថងតែមិនបែទេណានេះទុកក្រោមទៀតអូបាច់ជើងទៅក្រោយបានទេអត់បញ្ជើញក្រោយបានអត់ព្រេមិនស្ដាប់ទុកក្រោមទៀតអូយបាទសុំតសើយុវជនទាំងពីរធ្វើការប្រកួតពេញដោយភាពអង់អាចពេញដោយសមត្ថភាពពេញដោយការខំប្រឹងតស៊ូអត់មានលក្ខបាច់គុណទេបាទគឺបច្ចេកមកទាំងអស់តែម្ដងលោកមើលទេបងប្អូនហួយដែរទាំងពីរមួយបាទដល់ពេលឃើញកីឡាករខ្មែរប៉ះគ្នាទើបដឹងថាល្អមើលប៉ុណ្ណាល្អមើលជាងប៉ះជាមួយនឹងប្រទេសទៀតបាទសាសនាទាំងពីរមែនទេវាយអស់ពីកម្លាំងកាយចិត្តបាទរៀងខ្លួនវាយជាប់គឺមិត្តភាពបាទកម្ពុជានិងកម្ពុជាដូចគ្នាចង់តិចទៀតបងប្អូនបានដឹងថាតើនារីនៅខ្លាយជាម្ចាស់ពានរង្វាន់លោកគ្រូម៉ាសរីលើកទី3នេះស្ទងមកតិចតិចបាទខៀវឬក៏ក្រហមបាទក្រហមហូមួយហើយចាំមកខៀវមួយចេញបានច្រើនមួយចេញមួយតែធ្ងន់តិចទៀតបងប្អូនបានដឹងបាទសូមបញ្ជាក់ដល់បងប្អូនសេរីជនដែរបាទសម្រាប់ជ័យលេខ2បាទអ្នកដែលទទួលបានជ័យជំនះបាទគឺនឹងទទួលបានពានអនុសាវរីយ៍បាទព្រឹទ្ធាចារ្យម៉ាសេរីរួមជាមួយនឹងប្រាក់រង្វាន់គឺ $1,000សហរដ្ឋអាមេរិក
ឆ្លងកាត់ការប្រកួតពេញ5ទឹកជ័យក្រុមទាំង5រូបបានឲ្យបន្ទូឈ្នះចាញ់ដោយឯកឆានជ័យជំនះបានទៅលើកីឡាករបងគុលក្រហមឈរសេរីវាន់ធំបាទបូនទាំងពីរបានព្យាយាមអស់ពីចិត្តរៀងខ្លួនហើយនេះជាកិត្តិយសនៅក្នុងថ្ងៃអនុស្សាវរីយ៍ដែលមិនអាចបំភ្លេចបានយ៉ាងណាក៏ដោយបានសូមសំលេងលើកទឹកចិត្តដល់អ្នកទាំងពីរទាំងអស់គ្នាម្ដងទៀតបាទបាទសូមគោរពអញ្ជើញអាយឧត្តមមុនរាមឌីបាទរួមទាំងក្រុមគ្រូសាររបស់លោកគ្រូប្រតិចារបានសេរីរួមទាំងអាយឧត្តមតែមើលប្រធានសហព័ន្ធកីឡាប្រដាល់គុណខ្មែរបានផ្ដល់កិត្តិយសនៅក្នុងការប្រគល់ក៏ដូចជាថតរូបអនុស្សាវរីយ៍នៅពេលនេះបាទអញ្ចឹងក៏សម្រាប់ទឹកប្រាក់បាទ100ដុល្លារក្នុងម្នាក់និងប្រគល់ដោយអាយឧត្តមមុនរាមឌីបាទដែលជារដ្ឋលេខាធិការក្រសួងព័ត៌មានបាទហើយមានលោកមករាបាទលោកមករាក៏មានរង្វាន់ជូនដល់អ្នកទាំងពីរដែរបងអញ្ជើញចូលក្នុងបានបាទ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 សូមអញ្ជើញលោកម៉ាក់ហើយនឹងបងប្អូនបងមករាដែរបងបាទបាទលោកលោកស្រីនិងកញ្ញានិងទូរទស្សនិកជនជាទីមេត្រីនេះជាពានរង្វាន់ឆ្នាំទី3របស់លោកគ្រូម៉ាសេរីដែលជាស្ថាបនិកកម្មវិធីកីឡានៅក្រុមហ៊ុន CBA សូមអបអរសាទរដល់ជុតសេរីវ៉ាន់ធបាទអេលីតសាន់បានទៅថតជុំគ្នាដែរក៏ល្អអេលីតសាន់តោះយើងពីមុននេះជាអនុស្សាវរីយ៍ចំពោះការរលឹកដល់កិត្តិយសបាទរបស់លោកគ្រូម៉ាសេរីនិងអ្នកទាំងពីរបាទដូច្នេះការប្រកួតនៅឆ្នាំក្រោយទៀតបើតាមប្រសាសន៍របស់អាយឧត្តមមុនរាមឌីគឺលោកនឹងបន្តនៅការប្រកួតដណ្ដើមពានតែមិនទាន់ដឹងថាតើកីឡាកររូបណាប៉ះកីឡាកររូបណាទេសូមអរគុណចំពោះការតាមដានរបស់បងប្អូនសូមអរគុណដល់សប្បុរសជនទាំងអស់ដែលបានឧបត្ថម្ភដល់កីឡាករទាំងពីរហើយអរគុណដល់គណៈកម្មការរៀបចំការប្រកួតជាពិសេសគឺអរគុណដល់ភេសជ្ជៈពើកម្លាំងកោជលដែលបង្កើតកម្មវិធីឲ្យមានការប្រកួតដល់អស្ចារ្យជាបន្តបន្ទាប់បាទយើងនឹងជួបគ្នានៅក្រោយពេលភ្ជុំបិណ្ឌជាបន្តបាទសូមជម្រាបលា